មើលបងអូនដាក់មួយមកមិនដឹងឈ្មោះយត់បងនេះបាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះបងប្អូនខ្ញុំមាននេះបងប្អូនបាទពងទាកូនបងប្អូនណាបាទនេះបាទពងទាកូនបងប្អូនបាទតោះបងប្អូនហូបទាំងអស់នេះខ្ញុំបងប្អូនណាបាទយើងចាក់នេះចូលបងប្អូនណាចាក់ទឹកត្រីចូលលើពងទាកូនបងប្អូនណាចាក់ដាក់វាមានជាតិបន្តិចអាខ្ទឹមខ្ទឹមនេះបងប្អូនបាទដាក់ចូលចឹងបងប្អូនបាទដាក់លើពងទាកូនរបស់យើងបងប្អូនបាទដាក់ឲ្យវាស្ងាញ់នេះបងប្អូនបាទបាទបងប្អូនបាទតើបងប្អូនបាទសាកមើលបងប្អូនបាទនេះបាទបងប្អូនអើយសាកមើលមើលមិនដែរបងប្អូននេះបាទសាកមើលបងប្អូនដាក់មួយមកមិនដែរឈ្មោះយត់បងប្អូននេះអូលោជឿឯកមោលមកវាអើយឆ្ងាញ់ណាស់ជាតិមែនអរិមន្តីបាទវាមកកមោលផងមកកមោលវាបងនេះបាទអត់ជាតិអញមែនបងប្អូនខ្ញុំដល់ហមូនវិញបងប្អូននេះបាទដាក់ខ្ទឹមមកឲ្យទឹកម្រេចបាទអឺជិតជិតតែមែនទេណាអូនអាបានមកទឹកវាកំមុនធំធំដោះអញ្ចឹងបាទអបអនណាអឺអានអ
ទៀតបាទអូមកបងទៅកំពូលវាជាតិតាមផ្លងកាប់អាចជាប្រជាកូនចង់ចេញហ្នឹងបងអូននេះมูลสอสอพวกนั้นกินมาบ่าตักเด้อกินเด้อเป็นมาก่อนนายอ่ะโอ้นี่เออจังคร้อยนี่เวียทมดักมูลอืม
តបងប្អូនណាអរគុណអត់អរគុណបងប្អូនបានទស្សនាបងប្អូនណាអរគុណច្រើនជួបគ្នាវីដេអូតាប់ទឹកបងប្អូនណាអរគុណច្រើនជម្រាបលាបងប្អូនបាទជម្រាបលាបាយបាយ